សួស្តីអ្នកទាំងអស់គ្នាជាពិសេស Rider KTM បាទក្នុងប្រទេសកម្ពុជារបស់យើងកំពុងតែស្ថិតនៅក្នុងរដូវវស្សាបាំងតែប៉ុន្មានខែតែប៉ុណ្ណោះនឹងឈានទៅដល់រដូវបុណ្យពិធីភ្ជុំបិណ្ឌសម្រាប់ពេលភ្លៀងបង្កជាបញ្ហាប្រឈមជាច្រើនដល់អ្នកបើកបរម៉ូតូក្រៅពីទទឹកខ្លួនហើយបើចៃដន្យភ្លៀងធំធ្វើឲ្យស្ទះផ្លូវពិបាកធ្វើដំណើរទៀតផងហើយថ្ងៃនេះដែរដោយក្តីបារម្ភអំពី KTM Rider របស់ពួកយើងខ្ញុំបាទសូមធ្វើការណែនាំអំពីគន្លឹះសំខាន់ជូនទៅដល់ biker យើងទាំងអស់មុនពេលពួកគាត់ធ្វើដំណើរចំណុចទី1ត្រួតពិនិត្យស្ថានភាពម៉ូតូរបស់អ្នកមុនពេលធ្វើដំណើរជាពិសេសត្រូវត្រួតពិនិត្យសម្បកកង់ម៉ូតូរបស់អ្នកកុំឲ្យវាធូរឬក៏តឹងពេកពាក់អាវភ្លៀងការពារឲ្យបានត្រឹមត្រូវមិនតែប៉ុណ្ណោះគួរតែពាក់អាវភ្លៀងដែលមានពន្លឺភ្លឺដើម្បីឲ្យគេឆាប់មើលឃើញនៅតាមផ្លូវគួរតែមានអាវភ្លៀងមួយនៅលើអាវការពារដែលមានទំហំធំជាងខ្លួនប្រហែល1លេខឬក៏2លេខអ្នកត្រូវតែពាក់មួកសុវត្ថិភាពរួមជាមួយនឹងកញ្ចក់ការពារផ្ទៃមុខចំណុចទី3ស្មារតីអ្នកបើកបរអ្នកត្រូវបានគេគ្រប់គ្រាន់មុនពេលអ្នកធ្វើដំណើរប្រសិនបើអ្នកងងុយគេងគួរតែឈប់នៅតាមផ្លូវឬហាងកាហ្វេដើម្បីសម្រាកមុននឹងបន្តដំណើរទៅមុខទៀតហាមពិសាគ្រឿងស្រវឹងនៅមុនពេលធ្វើដំណើរឬក៏មួយយប់មុនពេលធ្វើដំណើរផ្លូវឆ្ងាយត្រូវចងចាំថាដើម្បីទទួលបាននូវសុវត្ថិភាពក្នុងការធ្វើដំណើរអ្នកត្រូវមានការរៀបចំការប្រុងប្រយ័ត្នការផ្ដោតអារម្មណ៍សតិភាពរហ័សរហួននិងភ្នែករហ័សបំផុតជូនពរធ្វើដំណើរដោយសុវត្ថិភាពទាំងអស់គ្នាបាយបាយ